ក្រុមអ្នកសង្កេតការណ៍អាស៊ានចុះពិនិត្យស្ថានភាពជនស៊ីវិលចំនួន3នាក់រងរបួសដោយសារយោធាថៃបាញ់ប្រហារនៅព្រឹកថ្ងៃព្រហស្បតិ៍ទី13ខែវិច្ឆិកានេះក្រុមអ្នកសង្កេតការណ៍អាស៊ាន AOT បានចុះទៅមន្ទីរពេទ្យកម្ពុជាជប៉ុនមង្គលបុរីដើម្បីពិនិត្យប្រជាជនស៊ីវិលកម្ពុជាដែលត្រូវបានរងរបួសដោយសារការបាញ់ប្រហាររបស់យោធាថៃ នៅភូមិព្រៃច័ន្ទឃុំអូរបីជាន់ស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025ម្សិលមិញនេះគួររំលឹកផងដែរថាកាលពីម្សិលមិញនេះយោធាថៃបានបើកការបាញ់ប្រហារមកលើប្រជាពលរដ្ឋស៊ីវិលកម្ពុជា ចំនួន2លើកគឺលើកទី1នៅវេលាម៉ោងប្រមាណ15:50នាទីនិងលើកទី2នៅរសៀលម៉ោង17:54នាទីល្ងាចនិងបានបង្កឲ្យប្រជាជនស៊ីវិលកម្ពុជារងរបួសសរុបចំនួន3នាក់និងបាត់បង់ជីវិតចំនួន1នាក់។